បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវយើងមកទស្សនាការផលិតឆ្នាំងអានេះប្រភេទទីងធំបន្តិចបាទហ្នឹងហើយអឺការវីដេអូមុនមុនខ្ញុំអឺឲ្យបងប្អូនចែកម្លែកឲ្យបងប្អូនទស្សនានៅឆ្នាំងតូចតូចទេឥឡូវអឺឆ្នាំងធំណាបាទហ្នឹងហើយឆ្នាំងរឿងធំប្រើកម្លាំងខ្លាំងដែរបងប្អូនបាទហ្នឹងហើយការធ្វើឆ្នាំងនេះមុនទ្រាំនឹងបានវាមិនយូរទេប៉ុន្តែវាអាចจะប្រើកម្លាំងខ្លាំងដែរបាទហ្នឹងហើយដើម្បីពុតឆ្នាំងនឹងឲ្យតូចទៅពីដើមឆ្នាំងធំបាទហ្នឹងហើយពុតឲ្យទៅតូចហើយរំលងវាទៀតចឹងណាបាទរំលងវាដើម្បីឲ្យវាចាំងភ្លឺអីចឹងទៅបាទកន្លែងណាដែលវាមិនតាន់ភ្លឺមិនតាន់រលងគេនឹងឆ្កូតវាសារថ្មីហ្នឹងហើយអានេះមិនចាក់ពុំចាក់អីទេធ្វើចឹងបដ ாய் ហ្នឹងហើយហើយធ្វើហ្នឹងវារឿងតែចំណាស់ចំណាស់បានធ្វើអាហ្នឹងបាទឥឡូវគាត់ខំរំលងវាដើម្បីឲ្យចេញពណ៌បែបរឿងចាំងអីចឹងណាបងប្អូនហ្នឹងហើយហ្នឹងហើយកំប្រឹងសកត់រំលងចាប់ផ្ដើមហើយបងប្អូនចាប់ផ្ដើមចាំងហើយចាប់ផ្ដើមភ្លឺហើយនេះមានអាសកត់ពង្រួមពង្អឺបលូតមានអាធ្វើឲ្យអាឡងអីចឹងណាហើយអាយុរៀងចំណាស់ចំណាស់ហើយបងប្អូនចូល50 60 7ទេអាយុមើលទៅចំណាស់ចំណាស់ដែរធ្វើការហ្នឹងប្រើកម្លាំងខ្លាំងខ្លាំងដែរចិត្តទៅរួចហើយបងប្អូនបាទចិត្តរួចហើយតែរំលងតិចតួចតិចតួចទៀតហើយនេះដោះហើយដោះហើយបានមួយហើយ